มาฮอลจูราจนาใส่มาข้างๆต่อคดีโอ้จ้า
រួនណាបានតារាជំនាញដល់ល្បីរួចរបស់យើងចាបាយទៅណាបានជួបគ្នាសោះហ្នឹងណាតិចតិចបាយគ្នាទៅផ្ទះអូបាយទៅផ្ទះហ៎ស្មោះបាយយីគេចាស្មោះបាយផ្លូវគ្នាអីណាបាយផ្លូវម៉េចចាបាយផ្លូវម៉េចបាទត្រឡប់ទៅវិញណាចាអូលឺបាយផ្លូវភ័យណាមានទីណាបងណាមួយផ្លូវផ្សេងមួយផ្លូវផ្សេងចាចាបាទសីមាមានពាក្យពីអ្វីចង់និយាយអរគុណដល់បងប្អូនមកយើងបាទសូមជើញចាសម្រាប់នាងខ្ញុំក៏សូមអរគុណដល់ទស្សនិកជនដែលតាមដាននៅទីនេះផ្ទាល់ក៏ដូចជាតាមគេហដ្ឋានផងដែរហើយក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ហងមាសនិងរស្មីហងមាសអរគុណដល់ខារបាលអរគុណដល់បងបងអ្នកភ្លេងហើយក៏សូមអរគុណដល់បងទាំងពីរធំធំផងដែរចាអរគុណនិយាយទៅសីមានិយាយដូចបងអស់លីនៅមួយទៀតបងអរគុណដល់ខ្ញុំឥឡូវចែបងសីមានិយាយអស់ហើយរចនានឹងនិយាយមិនហ៎បាទនិយាយថាចេះសាមួយសាមួយក្រាស់គេក្រាស់យើងសាមួយសាមួយអរេបងកុំភ្លេចសាមួយសាមួយសាមួយក្រាស់គេក្រាស់យើងឥឡូវចេះទៅ copy ផាសទៅក៏បានដែរបាទតោះរចនាមានបានខ្ញុំ copy បាទអរគុណហើយជាពិសេសបាទអរគុណដល់បងប្អូនដែលបានចំណាយពេលវេលាទស្សនានៅ studio ផ្ទាល់តែម្ដងហើយក៏សូមអរគុណដល់ទូរទស្សន៍ហងមាសហើយនិងរស្មីហងមាសបាទហើយនិងជាពិសេសធំមែនទែនបាទគឺខារ៉ាបាវបាទហើយសូមជូនពរបាទមិញអត់ជូនពរអូចាំបាញ់បន្ថែមជូនពរពីកត្រូវ50លានរៀលបាទសូមជូនពរឲ្យបាទក្រុមហ៊ុនខារ៉ាបាវបាទមានអតិថិជនកាន់តែច្រើនបាទកាន់តែច្រើនឡើងច្រើនឡើងអូចាទៅដល់ពួកអ្នកទី2ចាអរគុណចាអរគុណបាទអរគុណអរគុណអ្នកទី2ចាលោកស្រីនិងកញ្ញាទីមិត្តនៅវគ្គក្រោយលោកអ្នកនឹងបានជួបជាមួយនឹងវត្តមានរបស់កញ្ញាពេជ្រសុភាសម្រាប់ពេលនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់ឲ្យផ្លែសិន